នៅទីបំផុតរកឃើញឧទ្ធម្ភិច្ចៈនោះហើយកំពុងចម្រោះនៅរសៀលថ្ងៃទី29ខែកក្កដាឆ្នាំ2024នេះបានរកឃើញឧទ្ធម្ភិច្ចៈយុធា79ដែលបានបាត់ដំណឹងនៅតំបន់ជួរភ្នំក្រវាញបន្ទាប់ពីបើកប្រតិបត្តិការរុករកអស់រយៈពេល17ថ្ងៃអ្នកនាំពាក្យក្រសួងការពារជាតិបានថ្លែងប្រាប់បណ្ដាញព័ត៌មាននៅមុននេះបន្តិចឧទ្ធម្ភិច្ចៈនេះត្រូវបានប្រទះឃើញនៅចំណុចលើក្នុងភ្នំយ៉ាវយ៉ៃស្ថិតនៅក្នុងឃុំថ្មដាស្រុកវាវែងខេត្តពោធិ៍សាត់នាយឧត្តមសេនីយ៍ឥតសរ៉ាត់រយៈពេល2ថ្ងៃនេះបន្ទាប់ពីអាកាសធាតុអំណោយផលក្រុមអ្នករុករកបានទៅដល់ចំណុចគោលដៅដែលផ្ដល់ដំណឹងដោយផ្កាយរណបឲ្យក្រុមប្រតិបត្តិការតាមដែនអាកាសបានថតឃើញឧទ្ធម្ភិច្ចៈដែលបានបាត់ដំណឹងនេះទោះជាយ៉ាងណាក្តីលោកបានបញ្ជាក់បន្តថាដោយសារបញ្ហាអាកាសធាតុនៅរុស្ស៊ីនេះមានការប្រែប្រួលដូច្នេះឧទ្ធម្ភិច្ចៈខាងលើមិនទាន់អាចចូលទៅចតនៅចំណុចនោះបានទេប៉ុន្តែនឹងបានរុញកម្លាំងថ្មើរជើងទៅកាន់ទីនោះក្នុងរយៈពេលឆាប់ៗខាងមុខនេះដោយមានការយកចិត្តទុកដាក់ពីសំណាក់សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាថ្នាក់ដឹកនាំក្រសួងការបរទេសអគ្គបញ្ជាការនិងកងទ័ពជើងគោកកងកម្លាំងចម្រុះនៅតែបន្តរុករកឧទ្ធម្ភិច្ចៈដែលបានបាត់ការតាក់ទងនិងកន្លែងសង្ស័យថាធ្លាក់ក្នុងតំបន់ព្រៃក្រាស់គិតមកដល់ថ្ងៃនេះមានរយៈពេល17ថ្ងៃមកហើយគិតចាប់តាំងពីថ្ងៃទី13ខែកក្កដាឆ្នាំ2024ដល់ថ្ងៃទី29ខែកក្កដាឆ្នាំ2024សូមបញ្ជាក់ថាឧទ្ធម្ភិច្ចៈយុធា79ដែលបានបាត់ដំណឹងកាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2024នេះគណៈពេលកំពុងវឹកវើនៅតំបន់ជួរភ្នំក្រវាញខេត្តពោធិ៍សាត់ប្រតិបត្តិការរុករកត្រូវបានធ្វើឡើងភ្លាមៗក្រោមការដឹកនាំបញ្ជាផ្ទាល់ពីសំណាក់ថ្នាក់ដឹកនាំសំខាន់ៗនាយឧត្តមសេនីយ៍ឥតសរ៉ាត់អគ្គមេបញ្ជាការរងនាយសេនាធិការចម្រុះនៃកងយុទ្ធពលខេមរភូមិន្ទនាយឧត្តមសេនីយ៍ខឹមជាសាខឿនរដ្ឋលេខាធិការក្រសួងការពារជាតិនាយឧត្តមសេនីយ៍សឹងសំណាងអគ្គមេបញ្ជាការរងមេបញ្ជាការកងទ័ពជើងអាកាសឧត្តមសេនីយ៍ឯកហួតឈៀងមេបញ្ជាការរងនាយសេនាធិការកងទ័ពជើងគោកឧត្តមសេនីយ៍តូសេធិរិនមេបញ្ជាការរងនាយសេនាធិការយុទ្ធភូមិភាគទី5ឧត្តមសេនីយ៍តូសុំសំណាងមេបញ្ជាការដ្ឋានទ័ពពិសេសដោយមានកម្លាំងចូលរួមជាង1000នាក់